ានឹងយាយនៅភូមិស្រុកយើងឥឡូវមានកម្រាមផ្ទះមិនណោះតាមយើងដឹងណាដល់សត្វតែមានមនុស្សចរាយពីរនាក់នៅក្នុងភូមិយើងណាគេគឺក្បាលយើងនឹងក្បាលឯងនឹងឯងប្រុសចំប្រុសស្រីចំស្រីចរាយដល់គេពេញភូមិកាច់ឆ្កែតែមើលស៊ីទៀតតោះតែម្នាក់ឯងទៅងាញ់មុនណាខ្លាចចង់ងាប់ស្អីមិញហ៎ទីងនៅដើមស្វាយទៅហាមមកហើយចង់បានអីសាខោភីមហេខ្មែរស្អីដូចឈួតចឹងហ៎គ្មានណាម៉ៃសោះស្រាតលើមិនស្រាតបាត់ស្រាតហាមលោកណាអូក៏បានបានហើយបានហើយសុបាយមែនចឹងតាតាអាយ៉ាតាជិះទៅមកគំនុំឈាមនេះតើសងសឹកសងសឹកចេះស្អីអឺតើចិត្តនេះចេះបោកពួកវាខ្លួនបលបោកអីអស់លេងណាស់ទៅបាក់វិញតោះតោះប្រញាប់តិចគ្រូបើចាំមកចាំមកអូយបានយីនិងចាយគ្រាន់តែឲ្យយកឆ្មាសោះក៏យោដែរសង្ស័យជួបប្រឹងទៅដឹងណែណែលោកអំគ្រូអ่ะសង្ឃឹមថាពេលដែលយើងចាន់អរៈហើយបានទឹកភ្លៀងអត់បានព្រោះវាជាប្រពៃណីបុព្វបុរសខ្មែរតាំងពីដូនតាមកអូអូម៉ៃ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 អីណាឆ្មាអូយគ្មានឆ្មាទេមែនឆ្កែចង់ណាឆ្កែឆ្កែគេចាប់ស៊ីបាត់ហើយងបអូមកគ្មានឆ្កែគ្មានឆ្មាទេមកអង្គុយនេះមកលឺលឺលឺអោពួកដែងយកកណាត់ក្រហមនេះគ្របនិយាយក្រោយលឿនមកឆាប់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 ហើយក្រោយថាអីអើចាំមកគ្មានឆ្កែគ្មានឆ្មាមានតែបោជាយ៉ាញ់និយាយឯងជំនួសហើយបោជាយ៉ាញ់ហ្នឹងឯគេអេដុតទាំងរស់ហ្នឹងណាអើយតបដេតបដាចាំទៅមិនទៅលោកតាបើគ្មានឆ្កែគ្មានឆ្មាផងអូមិនស្អីទេឧបកិច្ចមកតោះអោះចាប់ដើមភ្លេងណៃហាត្រៀមពីងត្រងទឹកភ្លៀងហើយតែខ្ញុំចង់បានទឹកភ្លៀងមកផាត់តែលោកតាខ្ញុំចង់បានទឹកភ្លៀងមកធ្វើស្រែធ្វើចម្ការព្រោះឥឡូវបោតខ្ទេចក៏ហើយស្រែក៏ខ្ទេចដែរអាកំភៃតែល្ងាចនឹងមកហើយតោះបាយជួរតោះបាយជួរតោះទៅតែមិនចំបៃតោះម៉ែបងយកសំដតែមិនញ៉ាំបាយទៅនំញ៉ាំអូតាតាកូនម៉ែយកទៅដែរអឺបើទៅលះមកវិញចាបើសិនទីមិនភ្លៀងទៀតចោលឲ្យយើងតោះយើងធ្វើអីប្រយ៉ាងហ៎តោះអូនៅពុកមកសូឡូឥឡូវមានរូបស្អាតទៀតចាមានរូបស្អាតហើយឥឡូវមាន24កញ្ចក់បង7ទៀតហ
ហើយនំពងមាន់សូឡូមានម៉ារុជាតិមិញអូនំពងមាន់សូឡូមាន3រុជាតិខ្មួយមានដូចជារុជាតិបាវតដោះគោរុជាតិបាវតដោះគោរុជាតិផ្លែម្នាស់រុជាតិផ្លែម្នាស់និងរុជាតិផ្លែស្ទ្រូប៊េរីនិងរុជាតិផ្លែស្ទ្រូប៊េរីឆ្ងាញ់ណាស់នំខ្មួយចាស់ក៏ញ៉ាំបានក្មេងក៏ញ៉ាំបាននេះមិញក៏បងញ៉ាំហើយហើយទិញអត់ក្មួយក្មួយទេមិញទិញនេះគឺជាកញ្ចប់នំសូឡូផ្នែកខាងមុខនេះគឺជាកញ្ចប់នំសូឡូផ្នែកខាងក្រោយគឺសុទ្ធតែមានអសសូឡូកញ្ញាទិញនំពងមាន់សូឡូនេះយកទៅលក់បងប្អូនចំណេញណាហើយទៅចំណាំមានរូបស្អាតស្អាតហើយនឹង24បូក2នំពងមាន់សូឡូរសជាតិបើកដោះគោនេះឆ្ងាញ់មែនរសជាតិម្នាស់ក៏ឆ្ងាញ់រសជាតិផ្លែស្ទ្រូប៊េរីក៏ឆ្ងាញ់រសជាតិណាក៏ឆ្ងាញ់ដែរវិញញ៉ាំមិញទៅនោះណាតាទៅទីហីតាទៅទៅអូយជួយលើកយកទីមកអូយចូលឡោឡោណាអូឡោមកនោះមកក៏ចង់កោទៅនោះណាតោះលេងណាតោះតោះតោះអូតោះខ្សែមកខ្សែតោះទៅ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 ខ្សែចាញ់ខ្ញុំចាំមុននេះណាអើយហើយខ្ញុំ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 ចាំរាប់ទៅ1 2 3អូខេឈប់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 វ៉េហើយនៅធ្វើលេងស្អីនឹងខ្ញុំលេងចាំកហើយចាំមកពីណាមកតាមយូធូបមកតាមយូធូបចុះនៅគ្នាលេងអីចឹងយូធូបហ៎ជាកន្លែងមើលកំសាន្តអ្វីដែលល្អឬចំណុចណាដែលល្អក្មួយយកចុះក្មួយធ្វើតាមចុះប៉ុន្តែនេះគឺជាល្បែងដែលគ្រូថ្នាក់មិនត្រូវនាំគ្នាមកធ្វើតាមចឹងទេអូយ៉ាងណាបងល្អតាយ៉ាងទៅហើយតាសិនណាធូបតែយើងស្អីទៅវិញចាំកាយចាំស្អីបងប្អូនណាកំពុងតែមើលក៏អញ្ចឹងដែរពាក្យពេចន៍ណាល្អចំណុចណាល្អបងយកធ្វើតាមចោះប៉ុន្តែពាក្យពេចន៍ណាអាក្រក់ហើយទង្វើដែលនាំឲ្យមានគ្រោះថ្នាក់បែបនេះកុំធ្វើតាមឲ្យសោះហាអ្នកចំបៃចាមិញណាក្មេងៗបិទនំពុំមកសូឡូនហ្នឹងមែនចាអញ្ចឹងឲ្យខ្ញុំអ្នកមកប្រអប់ធំមកអូយណែតាប៉ៅបកែណែដោយសារតែគាត់មានសភៅនឹងតោះលួចឯងលួចមិនបានបញ្ឆោតក្មេងក្មេងហើយធ្វើបាបវាផងណែណែនំបុកម៉ាសូឡូអេពូនីថ្ងៃក្រោយយើងជប់លេងអញ្ចឹងណាមួយជប់អត់ល្អមែនតើអេក្មេងក្មេងអេញ៉ាំនំពងមាន់សូឡូដែរបងចូលចិត្តណាអេអេតោះលេងតបែងមួយហីបែងអីខ្លាំងមែនដែរចាញ់ណែតាឯងចេះមន្តអាគមមែនទេបាទ
ហើយតាឯងមានសភើអីប្រយ៉ាងមែនទេមានយកមកខ្លាចមានអីពិសេសអរេនោះថាតានោះវាយបើតាវាយវាយបងមកយើងនឹងសុបបានលៃឲ្យនាងកុនធាឲ្យនឹងយើងខ្លាចជាក្រពើតែពួកអញត្រូវចាំបើចង់ឲ្យយើងខ្លាចជាក្រពើធំត្រូវយកដំបងមកវាយក្បាលយើងមួយតែកុំខ្លាចចាបើចង់ឲ្យយើងខ្លាចជាមនុស្សវិញណាត្រូវយកដំបងវាយក្បាលយើង3ដងចាអែបទៅមកខាងទៅចុះហើយវេទមន្តតាទៅលេងនេះពួកតើយទាំងពីរដែលបខំតើពីវោហើយតើយទាំងពីរនឹងនឹងខ្លាយជាកពើជារៀងរហូតអូជារៀងរហូតដល់រាប់ណាមានខែរាទើបអាចសង្គ្រោះគេវិញបានអូចាប់បដោចាប់បដោយឃើញទេកុំលេងរបស់ណាដែលគេហាមវាគ្រោះថ្នាក់អញ្ចឹងបាទតាឈប់លេងលឺនៅ